ការសិក្សានៅក្នុងវិទ្យាល័យសិក្សាដំសិក្សាដែលចាំបាច់បំផុតគឺគុណភាពនៃការសិក្សារបស់យើងសមិទ្ធផលនៃការឡើងក្នុងថ្ងៃនេះជារៀងមែនតែដែលគ្រាន់តែជាគ្រឿងដែលលម្អនៃការសិក្សារបស់យើងទេប៉ុន្តែអ្វីដែលជាគ្រឿងដ៏វិចិត្រអំពីការសិក្សានោះគឺគុណភាពនៃការសិក្សារបស់យើងតែមានកម្រិតប៉ុណ្ណាយើងក៏លេខតែតកាលការសិក្សារបស់យើងដែលឡើងចុះដោយបរិបទនយោបាយប្រទេសជាតិសង្គ្រាមមានការជួបផលវិបាកប៉ុន្តែបញ្ញវន្តក្នុងចំណោមនោះនៅតែមិនលះបង់ក្នុងការសិក្សាដើម្បីយកនៅចំណេះដឹងមកបន្តការជួសជុលភាពបែកបាក់សក្តិវិរុទ្ធរបស់ប្រទេសជាតិក្នុងវិស័យអប់រំយើងធ្លាក់ចុះប៉ុន្តែក្រោយពេលទទួលបាននៅការផ្លាស់ប្ដូរពីសង្គមដែល